5 technique សម្រាប់អ្នកប្រាក់ខែតិចចាយយ៉ាងម៉េចឲ្យសល់លុយសន្សំមិនជំពាក់គេអត្តបទផ្ទះស្នេហ៍ទទួលជោគការការពារអាយុជីវិតបែបសាមញ្ញនិងងាយស្រួលជាមួយគម្រោង Bright Line របស់ក្រុមហ៊ុន Daiichi Life ដែលផ្ដល់ការការពារលើមរណភាពឬពិការភាពទាំងស្រុងនិងអចិន្ត្រៃយ៍ជាមួយទំហំទឹកប្រាក់រហូតដល់1000ដុល្លារចេញទៅធ្វើការត្រុកត្រុករាល់ថ្ងៃអ្នកណាអ្នកណាក៏ចង់មានប្រាក់សន្សំខ្លះទុកប្រើប្រាស់នៅពេលមានអាសន្នឬទិញទ្រព្យរបស់អ្វីមួយដែលយើងចង់បានប៉ុន្តែមានមនុស្សជាច្រើនអ្នកធ្វើការយូរហើយមិនមានប្រាក់សន្សំសោះថែមទាំងមានបំណុលជុំទៅទៀតដូច្នេះថ្ងៃនេះទំព័រផ្ទះស្នេហ៍នឹងបង្ហាញជូនវិធីងាយៗចំនួន5ដែលអ្នកណាអ្នកណាក៏ធ្វើបានសាកល្បងធ្វើតាមជីវិតអ្នកនឹងផ្លាស់ប្ដូរមិនគួរឲ្យជឿ1សន្សំសិនសំចាយតាមក្រោយក្នុងថ្ងៃបើកប្រាក់ខែត្រូវដកលុយមួយចំណែកមកសន្សំភ្លាមដោយចំនួនដែលសន្សំត្រូវសមហេតុសមផលជាមួយប្រាក់ចំណូលដែលរកបានមិនច្រើនពេកឬមិនតិចពេកការដាក់លុយសន្សំជាមុននេះជាវិធីល្អជាងការដែលចាយហើយសល់ប៉ុន្មានទើបសន្សំព្រោះភាគច្រើនយើងតែងចាយច្រើនភ្លេចខ្លួនរហូតអស់លុយតែម្ដង2បែងចែកគណនីប្រាក់សន្សំនិងគណនីប្រាក់ចំណាយបើគណនីសន្សំប្រាក់ដាច់ដោយឡែកពីគណនីសម្រាប់ការចំណាយផ្សេងៗនៅពេលយើងដកលុយពីប្រាក់ខែមកសន្សំគឺត្រូវបញ្ចូលក្នុងគណនីសន្សំនោះភ្លាមហើយគណនីសន្សំនោះមិនគួរធ្វើកាត ATM នោះឡើយ3ចែកលុយចាយតាមថ្ងៃយកប្រាក់ខែដែលដកប្រាក់ចំណាយប្រចាំខែផ្សេងៗរួចអស់ហើយមកបែងចែកសម្រាប់ទុកចាយនៅក្នុងមួយថ្ងៃមួយថ្ងៃវិធីនេះនឹងជួយឲ្យយើងកំណត់ចំនួនប្រាក់ដែលចំណាយក្នុងមួយថ្ងៃមួយថ្ងៃបាន4កុំមើលងាយប្រាក់មួយកាក់មួយសេនប្រាក់100 200រៀលត្បិតតែជាចំនួនតិចហើយមនុស្សភាគច្រើនបានមកកបោះចោលឬដាក់រីមីមិនខ្វល់ប៉ុន្តែបើយើងសាកល្បងទុកលុយរាយទាំងនោះឲ្យបានច្រើនយូរយូរវាគង់ខ្លាយទៅជាលុយច្រើនដូចគ្នា5កាត់បន្ថយប្រាក់ចំណាយមិនចាំបាច់សាកល្បងហាមឃាត់ចិត្តខ្លួនឯងកុំឲ្យទិញរបស់ណាដែលមិនចាំបាច់និងគ្មានប្រយោជន៍ដូចជាតែកាហ្វេស្រាបារីដែលក្រៅពីបង្ហាញលុយហើយគ្រឿងទាំងអស់នេះក៏ផ្ដល់ផលមិនល្អដែរសម្រាប់សុខភាពថែមទៀតផងនៅពេលយើងកាត់ចិត្តមិនទិញវាបានហើយយើងអាចយកលុយទាំងនោះទៅដាក់នៅក្នុងគណនីប្រាក់សន្សំនោះចំនួនប្រាក់សន្សំរបស់យើងនឹងកើនឡើងមិនគួរឲ្យជឿចែករំលែកទៅកាន់មនុស្សជាទីស្រឡាញ់បើអ្នកពេញចិត្តវីដេអូនេះ